មនុស្សយើងពេលដែលមកខ្លួនតទេពេលដែលទៅវិញក៏ខ្លួនតទេដែរអ្វីដែលបន្សល់ទុកខាងក្រោយបាន គឺអំពើល្អផ្សេងផ្សេងដែលបានសាងទុកជីវិតមនុស្សយើង មិនមែនវែងដល់1000ឆ្នាំ ច្រើនឆ្នាំនោះទេ ជួបមនុស្សមួយគ្រាតែប៉ុណ្ណោះទេ បន្តិចនឹងស្លាប់ចោលគ្នា ពេលដែលយើងស្លាប់ចោលគ្នាហើយមិនដឹងថាយើងបានធ្វើអ្វីគ្នាឲ្យបានជួបគ្នាទៀតទេ ក្នុងរយៈពេលដ៏សែនតិចនេះ យើងគួរតែសាងអំពើល្អអ្វីដែលអាចអធ្យាស្រ័យឲ្យបានត្រូវតែអធ្យាស្រ័យទៅ អ្វីដែលយើងធ្វើចំពោះអ្នកដទៃបាទអ្វីដែលយើងធ្វើហើយជាការសងគុណដល់មនុស្សយើងប្រញាប់ធ្វើទៅ